ឯកឧត្តមសុយសាយរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងជាប្រធានក្រុមការងារចុះជួយមូលដ្ឋានខេត្តពោធិ៍សាត់និងលោកជំទាវបានយកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដែលលោកតនដិតសំរងស៊ីនិងបពពួកឧទាមក្រៅច្បាប់មួយក្តាប់តូចប្រកាសវិលចូលប្រទេសកម្ពុជាវិញក្នុងគោលបំណងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់និងចាប់ខ្លួនសម្ដេចតេជោហ៊ុនសែននោះមកបុកអំបុកជាមួយនឹងលោកយាយលោកតាបងប្អូនប្រជាពលរដ្ឋនិងបងប្អូនយុវជននៅវត្តរស្មីឈូកសឃុំខ្នាតតឹងស្រុកបាកានដើម្បីថែរក្សាជាតិសាសនាព្រះមហាក្សត្រថែរក្សាវប្បធម៌គេដំណែលខ្មែរដែលមានតាំងពីដូនតាមកនិងបង្កភាពសប្បាយរីករាយពិសេសចូលរួមអបអរសាទរបុណ្យឯករាជ្យជាតិខួបលើកទី66និងទិវាកំណើតកងយុទ្ធពលខេមរៈភូមិន្ទអាយដាមសុយសាមនិងលោកជំទាវបានសម្ដែងទឹកចិត្តសប្បាយរីករាយក្នុងការបុកអំបុកជាមួយនឹងលោកយាយលោកតានិងបងប្អូនប្រជាពលរដ្ឋឃុំខ្នាតតឹងជាការឆ្លើយតបទៅនឹងការប្រកាសវិលត្រឡប់ចូលស្រុកវិញរបស់តនដិតសំរងស៊ីថាជារឿងឥតប្រយោជន៍ទិវាបុណ្យឯករាជ្យជាតិនិងទិវាខួបកំណើតកងយុទ្ធពលខេមរៈភូមិន្ទបានឆ្លុះបញ្ចាំងពីជោគជ័យក្នុងកម្លាំងមហាសាមគ្គីរបស់ប្រជាជាតិយើងទាំងមូលដែលបានឆ្លងកាត់ដំណាក់កាលមួយទៅដំណាក់កាលមួយប្រកបដោយភាពបត់បែននៃដំណើរប្រវត្តិសាស្ត្រដ៏ស្មុគស្មាញជាច្រើនឆ្លងកាត់រយៈពេល66ឆ្នាំនេះគឺនៅតែរក្សាបាននូវអត្តសញ្ញាណជាកម្លាំងប្រដាប់អាវុធរបស់ជាតិកម្ពុជាជាកងយុទ្ធពលខេមរៈភូមិន្ទដ៏អង់អាចក្លាហានដែលប្រសូតចេញពីប្រជាជនដើម្បីប្រជាជននិងឆ្លើយតបទៅនឹងសំណូមពរនៃការតស៊ូដ៏ត្រឹមត្រូវរបស់ប្រជាជនអាយដាមសុយសែមបានក្រើនរំលឹកឲ្យអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋានត្រូវបន្តការតាមដាននៅរាល់ល្បិចកលថ្មីៗរបស់ពួកឧទាមក្រៅច្បាប់ដែលកំពុងតែរិះរកគ្រប់ល្បិចកលពីមួយដំណាក់កាលទៅមួយដំណាក់កាលដើម្បីបំផ្លាញសុខសន្តិភាពនិងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនកងកម្លាំងទាំង3ប្រភេទត្រូវខិតខំអនុវត្តទូនីតិភារកិច្ចនិងបទបញ្ជារបស់រាជរដ្ឋាភិបាលដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការការពាររាជរដ្ឋាភិបាលដោយមិនត្រូវឲ្យឧក្រិដ្ឋជនក្រៅច្បាប់ណាមកបំផ្លាញសុខសន្តិភាពរបស់ប្រទេសជាតិយើងដែលកំពុងតែរស់នៅក្រោមសន្តិភាពនិងការអភិវឌ្ឍបានឡើយដើម្បីទប់ស្កាត់នៅឧបាយកលដ៏អាក្រក់នេះអាយដាមបានស្នើសុំឲ្យមន្ត្រីរាជការព្រមទាំងអាជ្ញាធរមានសមត្ថកិច្ចទាំងអស់ត្រូវយកចិត្តទុកដាក់ធ្វើការផ្សព្វផ្សាយអប់រំឲ្យបានទូលំទូលាយនិងចុះផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋធ្វើការពន្យល់ឲ្យពួកគាត់បានយល់ដើម្បីកុំឲ្យពួកគាត់ចាញ់បោកទៅចូលរួមក្នុងសកម្មភាពនានាក្នុងផែនការទាំងនេះអាយដាមសុយសែមសុំឲ្យលោកយាយលោកតាបងប្អូនប្រជាពលរដ្ឋនិងបងប្អូនយុវជនទាំងអស់កុំខ្វល់រឿងតនដិតសំរងស៊ីចូលស្រុកឬមិនចូលស្រុកគិតតែនាំគ្នាថែរក្សាដាំបន្លែលក់បង្កបង្កើនផលស្រូវចិញ្ចឹមសត្វអប់រំកូនចៅឲ្យខិតខំរៀនសូត្រជាឲ្យឆ្ងាយពីគ្រឿងញៀនកុំលេងល្បែងស៊ីសងនិងប្រព្រឹត្តអំពើអបាយមុខផ្សេងៗដែលនាំឲ្យសង្គមស្អប់ខ្ពើមយើងនាំគ្នាហូបបំបុកជាមួយចេកទុំទឹកដូងស្ករសត្រីឆ្លូញអាំងនិងរំលេងសប្បាយៗជាមួយគ្នាវាប្រសើរជាងទៅចូលរួមជាមួយនឹងក្រុមក្បត់ជាតិក្នុងឱកាសនោះអាយដាមសុយសែមនិងលោកជំទាវបានប្រកេនថវិកាចំនួន5លានរៀលចូលរួមកសាងសាលាធម្មវិន័យវត្តរស្មីឈូកសបន្ថែមពីលើស៊ីម៉ង់10តោនកាលពីថ្ងៃមុនព្រមទាំងបានចែកជូនអាវយឺតដល់ប្រជាពលរដ្ឋដែលចូលរួមជាង1000នាក់និងបានទស្សនាការរំលេងកំសាន្តរបស់ប្អូនៗយុវជនផងដែរ។